គឺសំណួរទី3 What is your future goal? តើគោលដៅនៅពេលអនាគតរបស់អ្នកគឺជាអ្វី? បាទ អូខេ របៀបឆ្លើយ ទី1 យើងប្រាប់មកថាគោលដៅរបស់យើងចង់ខ្លះទៅជាអី ណា? បាទ ហើយទី2 យើងប្រាប់តើដើម្បីសម្រេចគោលដៅរបស់យើងយើងត្រូវធ្វើអីខ្លះអភិវឌ្ឍខ្លួនទៅលើអីខ្លះ បាទ How to develop ហ្នឹង ហើយទី3យើងបង្ហាញថាការងារដែលយើងកំពុងដាក់ហ្នឹងវានឹងជួយឲ្យយើងសម្រេចគោលដៅរបស់យើងហ្នឹងមូលហេតុដែលត្រូវឆ្លោយអញ្ចឹងដោយសារឲ្យវាចងជាមួយគោលដៅរបស់យើងវាស៊ីជាមួយការងារអញ្ចឹងពេលដែលគេឃើញថាគោលដៅរបស់យើងស៊ីជាមួយនឹងការងារអញ្ចឹងគេជឿថាយើងមកខំប្រឹងធ្វើការដោយសារអីគោលដៅយើងអាហ្នឹងហើយយើងនឹងនៅ long term មួយទៀតអូខេឥឡូវយើងមើលឧទាហរណ៍គំរូ My future goal involvesLearning as much as I can to develop my career in human resource until I can take on a management role. I would love to lead a team and make them successful. I believe this job opportunity will help me achieve my goal of someday becoming HR manager. Okay. បាទ គោលដៅអនាគតរបស់ខ្ញុំគឺត្រូវធ្វើយ៉ាងម៉េចពាក់ព័ន្ធជាមួយនឹងការរៀនហើយនឹងអភិវឌ្ឍខ្លួនឲ្យបានកាន់តែច្រើនកាន់តែល្អបាទដើម្បីខ្ញុំអាចអភិវឌ្ឍនៅអាជីពការងាររបស់ខ្ញុំខាងផ្នែកធនធានមនុស្សបាទរហូតដល់ខ្ញុំអាចកាន់ជាតួនាទីជាអ្នកគ្រប់គ្រងបាទម្នាក់ហើយខ្ញុំចង់lead team មានន័យថាដឹកនាំក្រុមហើយធ្វើឲ្យក្រុមហ្នឹងទទួលបានជោគជ័យបាទហើយខ្ញុំជឿជាក់ថាឱកាសការងារនេះនឹងជួយឲ្យខ្ញុំសម្រេចនៅគោលដៅរបស់ខ្ញុំនៅថ្ងៃណាមួយដោយខ្លាយទៅជាអ្នកគ្រប់គ្រងធនធានមនុស្សទៅជាមើលទី1គេប្រាប់ថា go របស់គេគឺគេចង់រៀនហើយនឹងអភិវឌ្ឍខ្លួនទៅក្នុងផ្នែក HR ណាបាទអញ្ចឹងដើម្បីខ្លាយទៅជា management អ្នកគ្រប់គ្រងអញ្ចឹងគេត្រូវធ្វើអីមួយហើយគេត្រូវ lead team lead អីពង្រឹងខ្លួនគេទៅណាបាទហើយគេជឿថាឱកាសការងារដែលគេកំពុងដាក់ហ្នឹងកំពុងសភាពហ្នឹងវាជួយឲ្យគេអាចធ្វើបានរឿងទាំងអស់ហ្នឹងដើម្បីឲ្យគេអាចសម្រេចគោលដៅរបស់គេបាទនៅថ្ងៃណាមួយខ្លះទៅជា HR manager អូខេយើងឃើញគេឆ្លោយគេមាន flow អញ្ចឹងណាបាទ future goal អញ្ចឹងយើងឆ្លោយឲ្យ C ជាមួយនឹងការងារដែលយើងកំពុងដាក់ហ្នឹងរយយើងដាក់ផ្នែក HR បាទអញ្ចឹងយើងដាក់ goal របស់យើងខ្លះជា HR manager អញ្ចឹងទៅណាដើម្បីឲ្យគេមើលមកថាយើងមកគឺផ្ដោតទៅលើការងារមួយហ្នឹងអញ្ចឹងយើងនឹង stay long term ហើយប្រឹងធ្វើការទៀតអូ